មកដល់ចំការស្រយ៉ងហើយក្រោយពីកម្មវិធីចប់ចូលមកចការមើលផ្កាវគ្គ2រីកហើយជា2-3ថ្ងៃទៀតបិទវគ្គផ្ការីកហើយដល់ថ្ងៃទី13កើតអីហ្នឹងបិទហើយឡើយរីកចិត្តអស់ហើយវគ្គ2វគ្គ1បានប៉ុណ្ណេះនេះវគ្គ1ប៉ិនត្រូវពងក្រួចពងមន់ហើយត្រៀមលក្ខណៈរុះហើយតិចទៀតរុះដាក់ល្អមើលអាពេលរុះនេះប៉ុណ្ណេះនេះស្រោះលើតមកតែងផងថ្ងៃណាបានតែងទុកវាសិនទៅអានឹងវគ្គ1តែពិតអានឹងមិនមែនវគ្គ1ផ្លូវការទេអានឹងវគ្គ1ផ្លូវការតែមិនមែនវគ្គ1ប្រកបទេវគ្គ1ប្រកបធំហើយប៉ិនកពួនជើងកជើងហើយនេះក៏វគ្គ1រាប់ជាផ្លូវការធំហើយប៉ិនពងមន់ហើយតតបានតែងនៅស្ញៅឡើយ